យើងគណនាពិន្ទុសរុបមធ្យមភាគចំណាត់ថ្នាក់លទ្ធផលហើយនឹងរនិទេសអញ្ចឹងចំពោះពិន្ទុសរុបគឺយើងដឹងហើយថាយើងប្រើរូបមន្តសាំសាំជារូបមន្តសម្រាប់យើងធ្វើប្រមាណវិធីបូកអញ្ចឹងពិន្ទុសរុបស្មើនឹងផលបូកនៃពិន្ទុនៃមុខវិជ្ជានីមួយៗអញ្ចឹងយើងដាក់ស្មើហើយយើងសរសេរសាំបើកវងកញ្ចក់មកហើយយើង select 3មុខវិជ្ជាហ្នឹងរួចយើង enter អញ្ចឹងអឺការរកពិន្ទុសរុបអានឹងតែប៉ុណ្្នឹងទេដូចតែគ្នាយើងធ្លាប់អនុវត្តឲ្យស្រាប់ចំពោះមធ្យមភាគវិញយើងមានរូបមន្តមួយដែរគឺស្មើនឹង average average ហើយ select លើមុខវិជ្ជាទាំង3មុខនឹងដូចគ្នាហើយ enter អញ្ចឹងនៅក្នុងមធ្យមភាគហ្នឹងអឺយើងទាញចុះមកក្រោមមកគឺយើងឃើញតម្លៃមធ្យមភាគរបស់យើងហើយចំពោះចំណាត់ថ្នាក់ដូចគ្នាដែរចំពោះចំណាត់ថ្នាក់យើងដឹងហើយយើងប្រើរូបមន្ត rank rank យើងត្រូវយកមធ្យមភាគមួយប្រៀបធៀបជាមួយនឹងមធ្យមភាគផ្សេងទៀតហើយចុច F4 ចុច F4 enter OK បន្តមកទៀតយើងចូលមកដល់លទ្ធផលលទ្ធផលជាលំហាត់ដែលធៀងថ្មីសម្រាប់យើងយើងអត់ទាន់ដែលធ្វើតកតងជាមួយនឹងលទ្ធផលមុនមកទេយើងធ្លាប់តែធ្វើអឺពីលំហាត់កណនីពិន្ទុសរុបប្រជុំភាគចំណាត់ថ្នាក់អញ្ចឹងចំពោះលទ្ធផលហើយនឹងនិទេសលទ្ធផលគឺជាលទ្ធផលជាប់ឬក៏ធ្លាក់ហើយលទ្ធផលជាប់ហ្នឹងយើងមើលទៅលើមធ្យមភាគមានន័យថាបើសិនជាមធ្យមភាគតូចជាង50គឺធ្លាក់ហើយបើមធ្យមភាគធំជាង50ជាប់អញ្ចឹងយើងដាក់លក្ខខណ្ឌទី1ដើម្បីដាក់លក្ខខណ្ឌនៅក្នុង Excel យើងប្រើ if ចុចលើមធ្យមភាគបើសិនជាមធ្យមភាគធំជាងឬស្មើ50ក្បៀស1យើងដាក់ A បើសិនបើមធ្យមភាគធំជាងសំទោសតូចជាង50អញ្ចឹងយើងឆ្លើយលើមធ្យមភាគនឹងដដែលមកតូចជាង50ធ្លាក់នេះបិទវងកញ្ចក់គឺយើងត្រូវបិទរហូតដល់ពណ៌ខ្មៅនេះចាព្រោះយើងបើក2អញ្ចឹងយើងត្រូវបិទ2ដូចគ្នា enter OK អញ្ចឹងយោងតាមអីយោងតាមបំរាប់គេថាមធ្យមភាគធំជាងឬស្មើ90ទទួលបាននិទេស A អញ្ចឹងយើងត្រូវដាក់លក្ខខណ្ឌទី1លក្ខខណ្ឌទី1យើងប្រើ if ដូចគ្នា if select លើមធ្យមភាគធំជាងឬស្មើ90និទេស A លក្ខខណ្ឌទី2 if ធំជាងឬស្មើ80 B បន្តមកទៀតយើងមើលមកមធ្យមភាគធំជាងឬស្មើ70អញ្ចឹងយើងត្រូវ select លើមធ្យមភាគដដែលធំជាងតែយើងត្រូវដាក់ if សិន if មធ្យមភាគមធ្យមភាគធំជាងឬស្មើ70 C if មធ្យមភាគធំជាងឬស្មើ60 D if មធ្យមភាគធំជាងឬស្មើ50 E ហើយនឹង F មធ្យមភាគតូចជាង50 F អញ្ចឹងដូចជើបញ្ជាក់មុននឹងអញ្ចឹងយើងបើកវងកញ្ចក់យើងឃើញហើយវងកញ្ចក់មួយមួយនេះគឺមានពណ៌ខុសៗគ្នាអញ្ចឹងវងកញ្ចក់ចុងក្រោយគេនេះគឺអាពីមុខគេនេះគឺពណ៌ខ្មៅអញ្ចឹងយើងធ្វើម៉េចបិទឲ្យចេញពណ៌ខ្មៅបានបញ្ជាក់ថាយើងបានបិទវងកញ្ចក់គ្រប់ទាំងអស់ enter ហើយយើងទាញចុះមកក្រោមមក ចឹងចំពោះការរកលទ្ធផលហើយនឹងនិទ្ទេសមានប៉ុណ្ណឹង។